នេះហប់ដល់ព្រលឹមហ្មងណាសំដល់ព្រលឹមសំថ្ងៃជុំសំមេឃភ្លៀងមកតាធ្វើទៀតដល់បោចទៀតហើយបាទទៀតក៏ចាំមកមេបឲ្យហូបទេជុំនេះរាំងណាជុំនេះតារោវិញអរឆ្ងាយដាក់ទុកខ្ញុំមកចោមតាកន្លែងព្រៃប្លេនរបាក់ដើរយកនេះអរដាក់ទុកនឹងចំព្រៃនោះក៏ទីស្គាល់បនទេបងអើយបាទវាស្គាល់បននឹងហើយកូនចៅហែអំបលហើយមិនទៅតាំងតាំងទេទៅឡើងនោះវិញឡើងមិនទៅទុកពួកអ្នកនេះទុយបងនេះក្បាលច្រឡើមច្រឡើមបើកលឿនណោះហើយមេឃនឹងស្រួលស្រួលមកដល់ព្រលឹមឡើយហើយស្ងាត់ឆឹងមិនទេបងប្អូនអើយមកដល់ហ្នឹងហើយអត់ដល់មួយមកចាំមុននេះស្ងាត់ឆឹងរហើយបាទនេះនៅខាងក្រៅបងប្អូនហ្នឹងហើយអត់ដល់ខ្ញុំនៅខាងក្នុងបាទបានដល់នឹងយ៉ាងម៉េចឯងម៉ួយតាក់តាក់នៅខាងក្រៅខាងក្រៅទៀតហ៎បាទទៅចាំយកថៃពូបងអូនថៃពូលោកបងថៃពូម៉ងបើខ្ញុំមិនចាំស្ទាក់យកទេគេអាចលក់អីគេបាទខ្ញុំបានថៃពូមកបានក៏បានថៃលក់បាទម៉ួយទី1មកដល់ល្មមបាទមេឃចង់មិនទេមេឃនេះបាទទុំតាមព្រលឹមហើយតខប់ឆឹងនេះអាមម៉ួយនេះបានទៅមុនមុនតើបងអើយអត់ស្រួលទេព្រោះសារបល័យមានមនុស្សទាំងសមមិនថ្ងៃអាទិត្យអេយ៉ាងអីមានថ្ងៃអាទិត្យផងសម្មគេពួករោងចក្រគេឈប់សម្រាកធ្វើការទៅបោមនុស្សនេះនឹងមិនមកទេទៅបោមនុស្សដែរបងតែមនុស្សមិនមកទិញត្រីណាគេមកទិញសាច់ជ្រូកទិញខោអាវតាមម៉ូយទី1ហ្នឹងបងហ្នឹងហើយ
មួយលោកតែអត់ត្រីហើយនេះចាំអត់ឲ្យលើកពីគេនេះតបបានស្រួលបាទពីថ្ងៃខូចត្រីគេសម្រាប់អូនអីលួតតែជើងអូនហ្នឹងយកអញទៅគួយមុខអីថ្ងៃមួយទី1ហ្នឹងហើយបងអូនឯងក្បត់បាននេះក្បត់បានទៅអណានេះខែ10ហើយបងប្អូនចូលខែ10ហើយបាទចូលខែ10ហើយត្រីអត់ប្រែព្រួទេត្រីទៅដែរត្រីមកត្រីដាក់ថងនោះមានគេទៅថងទេមកថងហ្នឹង10000 3ថង30000អីឧបករណ៍ធ្វើសាររាប់លានបងប្អូនក្បែរ10000នោះបាទហូចបានត្រីម្ដង30000 20000អញ្ចឹងត្រីលោចអ្នកលោកក៏យ៉ាប់អ្នកទិញក៏យ៉ាប់អ្នកលក់ក៏យ៉ាប់ត្រីវាអត់មានមនុស្សរត់តែកពើជួយខ្ចោនេះមកគ្រឿងខ្លែមរត់តែគ្រឿងខ្លែមអត់មានទេបើមានគ្រឿងខ្លែមមិនដាច់បងបើមកញ៉ាំណាបងស្នា25000កពើមកគីឡូហើយប៉ាន់ពូលលបខ្លាំងជាងសេគូទៀតបើលបបើលបអត់មានដល់700 7គីឡូ6គីឡូទៅជួយហ្នឹងគាត់ដាក់ហើយអានោះដាក់ម្ដុំសិនទៅចាំរត់បាត់ទៅអស់បាន7គីឡូដែរហ្នឹងហើយមកទី1នឹងត្រីឆ្នាំនេះធំ20000ខតៃល្អមកបានច្រើននេះល្អមើលបានតិចតិចទេបានហ្នឹងហើយមកចាំបន្តរមោទី2ទី3ទៀតបាទមោទី1បានលុយពី30000ទេហ្នឹងហើយ15000អត់ត្រូវដែរបាទបាទបងប្អូននេះខ្ញុំចាំយកថៃពូថៃពូហ្នឹងឥឡូវបានគាត់ដាល់ហើយហ្នឹងហើយប៉ុន្តែស្អីអត់បានគាត់ទៅរត់ទេនេះបងប្អូនថៃពូច្រើនបាទគេប្រាទៅលើបងប្អូនគេប្រាតែ5 6ក្បាលទេខាងកោះថៃពូបាទហ្នឹងហើយហើយគេវាថាថៃប្រោះបងប្អូន40ដែរម៉ោងបុកតែពីប្រោះបាទហ្នឹងហើយបានថៃចកែងបាទនេះនៅមកម្ចាស់ទៀតអស់បងប្អូននេះបាន3 4ទូកនេះហ៎បាទនៅថៃម៉ោងនេះអំណាររម៉ោងបងប្អូនផាត់ឆឹងបាទនេះមកឲ្យខ្ញុំញ៉ាប់ទៅទីផ្សារដែរព្រោះលក់អត់តពេលព្រឹកបាទនេះបានត្រីពូបាទហើយត្រីចកែងបន្តិចទេមិនច្រើនណាស់ណាទេប៉ុន្តែវាផាក់ផែនសមិញបងប្អូននៅមួយទៀតនឹងហើយនៅមួយទៀតបាទបងរៀបចំទៅយកមួយមកទូកទៀតហើយខ្ញុំចេញទៅមាត់ទឹកមាត់ទឹកមានត្រីថយថក់បន្តទៀតបងប្អូនហ្នឹងហើយបាទនេះបានត្រីពូបានត្រីចកែងចកែងបានល្មមទេបងប្អូននេះខ្ញុំឆ្លោះទីតាបាទនេះបានត្រីមកទូកបងប្អូនមកចកែងបាទខ្ញុំបានថក់ថក់ទេខ្ញុំឲ្យអត់មានថក់ទៅតាមគាត់យកអស់បងទេហើយគាត់ច្រើនហូតតែគាត់ចូលមកជា200ចកែងបាទខ្ញុំយកតា50គីឡូទេតែ10គីឡូទេបាទពួកខ្ញុំលក់អត់ដាច់ដែរទីផ្សារបាទហាន់កែងច្រើនមកបងបាទកែងបាទទីពូចេះតាហើយចកែងបានទៅអស់តែ70គីឡូបាទនៅចកែងធំធំនៅមុខទៀតបាទមានចកែងមានខ្លាំងមានកេះបាទតែល្អល្អនៅខាងមុខបាទអ្នកតែនៅចកែងកណ្ដាលបាទ70គីឡូហើយពូ40គីឡូបាទថ្ងៃមកខ្ញុំទៅទីផ្សារទៅវត្តទឹកទៀតដល់វត្តទឹកមានត្រីសាំងនេះគាត់ខ្ញុំថតបន្តទៀតហ្នឹងហើយនេះបានដីល្អល្អនេះបានចកែងច្រើនបងប្អូនបាទបានចកែងច្រើនបាទ
ដំឡើងត្រីបាទចកៃមកលួពេញបងអើយល្អល្អបាទចកៃត្រីពូកាច់លូដែរបាទហើយអ្នកបានត្រីច្រើនបងបានត្រីល្អល្អច្រើនច្រើនចកៃបាទត្រូវមកទីយ៉ាយតមកចាំមកមកណាយ៉ាទីយ៉ាយោយកអានាជូអានាជូកុំយើងកាយបងអើយអានឹងត្រៃអានោះអត់ត្រៃត្រៀមមក30គីឡូអស់ហើយនៅនៅមានលូតដល់ចិត្តដល់ស្បែកទេទេនោះនោះព្រោះទៅកាយអូនកាយពេញលីមួយមួយទេវិញទីមកទៅទៀងវិញទីសម្រាប់ទៅទៀតបាទមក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 យូរអីពូទៀតណាចៃខ្ញុំបានថ្ងៃបងអូមានចុចចុចធំធំបលៃណាចុចបានងាយបងអូនចង់ចាប់វីដេអូខ្ញុំទៅទីសាងនេះមកអត់ទាន់ម៉ោយទេម៉ោយអត់ទាន់ម៉ោយទេម៉ោយពួកនេះខ្ញុំសាងរងថ្ងៃអត់ទាន់មកដល់ហើយទេខ្ញុំអត់ចាំទេខ្ញុំដល់ទៅសាងហើយបាទបងអូនពេញចិត្តណាស់ហើយសូមកុំភ្លេចអ្នកថ្មីថ្មីបាទសូមជួយ Subscribe ខ្ញុំម្នាក់មួយផងបាទសូមជួយ Share ជួយ Like ថ្ងៃដើម្បីទទួលវីដេអូថ្មីថ្មីពីត្រីតលេថាសាបលៃខ្ញុំអាប់ដេតរាល់ថ្ងៃបងអូនថ្ងៃបាទបងអូនចង់កំបាំងទេឲ្យតាក់ទងខ្ញុំបានតាមលេខទូរស័ព្ទនៅខាងក្នុងវីដេអូបាទវីដេអូហ្នឹងហើយបាទបាទអរគុណច្រើនបងអូនជំរាបលាហ្នឹងហើយចាំជួបវីដេអូទី2នៅផ្សារពលិមិនតហ្នឹងហើយអរគុណជំរាបលា